អភិបាលខេត្តកំពង់ធំចុះពិនិត្យការបាញ់ថ្នាំសម្លាប់មេរោគកូវីដ-19នៅផ្សារកំពង់ធំផ្សារស្ទឹងសែននិងផ្សារក្បាលថ្នល់មុននឹងដាក់ឲ្យដំណើរការជាធម្មតាឡើងវិញនៅថ្ងៃស្អែកនេះ រដ្ឋបាលខេត្តកំពង់ធំក្រោយពីបានផ្អាកជាបណ្ដោះអាសន្នផ្សារកំពង់ធំផ្សារស្ទឹងសែននិងផ្សារក្បាលថ្នល់ក្នុងក្រុងស្ទឹងសែនក្នុងគោលបំណងដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ-19អស់រយៈពេល២៥ថ្ងៃកន្លងមកនេះនិងបានយកសំណាក់បងប្អូនអាជីវករនិងអ្នកពាក់ព័ន្ធនិងធ្វើតេស្តមេរោគកូវីដ-19ចំនួន៣លើករួចមកយើងសង្កេតឃើញថា ស្ថានភាពនៃការរីករាលដាលត្រូវបានគ្រប់គ្រងបានទាន់ពេលវេលានិងប្រកបដោយប្រសិទ្ធភាពខ្ពស់ដែលនឹងឈានទៅដល់ការដាក់ឲ្យដំណើរការផ្សារទាំង៣ឡើងវិញបាន ជាក់ស្ដែងនៅព្រឹកថ្ងៃទី១ខែកញ្ញាឆ្នាំ២០២១នេះឯកឧត្តមសុកលូអភិបាលខេត្តកំពង់ធំចុះពិនិត្យសកម្មភាពការបាញ់ថ្នាំសម្លាប់មេរោគកូវីដ-19នៅក្នុងនិងជុំវិញបរិវេណផ្សារកំពង់ធំផ្សារស្ទឹងសែននិងផ្សារក្បាលថ្នល់ក្នុងក្រុងស្ទឹងសែនមុននឹងដាក់ឲ្យដំណើរការជាធម្មតាឡើងវិញនៅថ្ងៃទី២ខែកញ្ញាឆ្នាំ២០២១ស្អែកនេះ ជាមួយគ្នានោះដែរឯកឧត្តមសុកលូអភិបាលខេត្តកំពង់ធំសូមក្រើនរំលឹកដល់បងប្អូនអាជីវករលក់ដូរក្នុងនិងជុំវិញផ្សារត្រូវរៀបចំឲ្យមានសណ្ដាប់ធ្នាប់និងរក្សាអនាម័យតូបរបស់ខ្លួនជាប្រចាំជាពិសេសត្រូវពាក់ម៉ាស់រក្សាកម្រិតបុគ្គលឲ្យបានត្រឹមត្រូវនិងលាងដៃនិងអាល់កុលឬក៏ជែលសម្រាប់មេរោគឲ្យបានញឹកញាប់ជាពិសេសចូលរួមអនុវត្តបានខ្ជាប់ខ្ជួននៅវិធានការ 3ការពារនិង3កុំរបស់ប្រមុខរាជរដ្ឋាភិបាលនិងគោរពតាមការណែនាំនៅវិធានសុខាភិបាលដើម្បីការពារខ្លួនឯងក្រុមគ្រួសារនិងសហគមន៍ពីជំងឺដ៏កាចសាហាវនេះ